Bismillahirrahmanirrahim. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah khnyom bat Ustaz Zakaria Ismail je prathean sakha samakom sabrah panyawan Islam Kampuchea pracham nakhat Kampong Chnang. Thngai ni krom ka ngie robas samakom sabrah panyawan Islam Kampuchea ban chah pi rithni Phnom Penh sakha chmua nang sakha khat Kampong Chnang dambai chah mok thoe chmreun ដល់សមាជិកសមាគមរបស់សមាជិកសមាគមសម្រាប់បញ្ញវន្តអ៊ីស្លាមកម្ពុជាប្រចាំនៅខេត្តកំពង់ឆ្នាំងដល់ក្រុមការងាររបស់យើងខ្ញុំថ្ងៃនេះបានធ្វើការជំរឿនសមាជិកទៅដល់ពីកន្លែងពីព្រឹកពីម៉ោង7ទៅម៉ោង12គឺក្រុមការងាររបស់សមាគមសម្រាប់បញ្ញវន្តអ៊ីស្លាមកម្ពុជាបានធ្វើនៅភូមិអូសិនដានខំអណ្ដងស្នៃស្រុកលាអៀខាត់ពុងឆ្នាំងចាំពីម៉ោង1ទៅដល់ម៉ោង5គឺក្រុមការងារបានធ្វើជុំកម្មវិធីជំរឿនសមាជិកនៅក្នុងភូមិទួលខុំឈុកសស្រុកពុទ្ធលាខាត់ពុងឆ្នាំងហើយថ្ងៃនេះក្រុមការងាររបស់សមាគមសម្រាប់បញ្ញវន្តអាស្លាំងបាជាក៏បានដឹងនៅអំពីជីវភាពរស់នៅរបស់សមាជិកសមាគមហើយក៏បានដឹងអំពីមតិយោបល់របស់បងប្អូនក៏បានដូចបានដឹងនៅគោលបំណងរបស់គាត់ដល់ពួកគាត់បានចូលគ្រប់គ្រងរបស់សមាគមសម្រាប់អ៊ីស្លាមកម្ពុជាហើយពួកខ្ញុំទាំងអស់អ៊ីនសាអាឡោះនឹងប្រឹងប្រែងដើម្បីខិតខំធ្វើយ៉ាងណាដើម្បីបម្រើដល់សមាជិកសមាគមទាំងអស់ទូទាំងខេត្តដើម្បីជួយលើកស្ទួយដល់សមាជិកទាំងអស់តាំងពីជីវភាពរស់នៅក៏ដូចជាបណ្ដោះបណ្ដាលវិជាដល់ពួកគាត់អ៊ីនសាអាឡោះជាចុងក្រោយខ្ញុំសូមទូអាតជបអឡោះស៊ុនតាឡាសូមអឡោះស៊ុនតាឡាទទួលយកនៅបំណងរបស់ពួកខ្ញុំហើយអឡោះស៊ុនតាឡានឹងប្រទានពរជ័យដល់គោលបំណងរបស់ពួកខ្ញុំអមន្តជុតិទាំងអស់គ្នាអាមីនយ៉ារ៉ាប់អាលអាមីន